ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះនាងខ្ញុំមកណែនាំពីផលិតផលអាហារបំពេញសុខភាពស្រ័យស្មុតស្ពីរូលីណាមកជម្រាបដល់អ្នកទាំងអស់គ្នាចា៎ស្រ័យស្មុតស្ពីរូលីណានេះជួយព្យាបាលដូចជាជំងឺទឹកនោមផ្អែមជំងឺលើឈាមដុំសាច់ដុំគីសរោគស្ត្រីគ្រប់ប្រភេទកាពះពោះវៀននេះទៅជំងឺទូទៅបានរហូតដល់100គុណចា៎ស្រ័យស្មុតស្ពីរូលីណាឥឡូវនេះមានលក់ជាតម្លៃរោងចក្រចា៎គឺពិសេសមែនតែនហើយនឹងមានការថែមជូនឲ្យបងប្អូនដូចជាទិញ2គីឡូថែមជូនកន្លះគីឡូទិញ3គីឡូថែមជូន1គីឡូទិញ5គីឡូថែមជូន2គីឡូទិញ10គីឡូថែមជូនឲ្យបងប្អូន5គីឡូចា៎គឺពិសេសមែនតែនហើយក្នុងនោះផងដែរក៏មានជាប្រភេទដំណាប់ថ្នាំចា៎ដំណាប់ថ្នាំនេះជួយព្យាបាលដូចជាអ្នកដែលទល់លាមកច្រើនថ្ងៃ4 5ថ្ងៃមួយអាទិត្យបាត់ជើងម្ដងឬមួយក៏អ្នកដែលឡើងគីឡូខ្លាំងគាត់ចង់សម្រកគីឡូចា៎ជាពិសេសអ្នកដែលគាត់ដុសខ្លាញ់ក្បាលពោះចា៎គាត់អាចមកជៀលជាមួយនឹងដំណាប់ថ្នាំអាចយកទៅពិសាបានចា៎មួយប្រអប់30ដុល្លារទិញពីរប្រអប់60ដុល្លារថែមជូនមួយដូចគ្នាចា៎ហើយក៏មានជាប្រភេទចំណាំងឈើចា៎ចំណាំងឈើនេះជួយព្យាបាលដូចជាជំងឺស្លាប់នៅចំហៀងខ្លួនជំងឺខ្សោយកលៀនជំងឺទូទៅស្លាក់ដៃស្លាក់ជើងចា៎នេះទៅទូទៅបានរហូតដល់100គុណដូចគ្នាហើយក៏មានជាប្រភេទស្រាថ្នាំចា៎ឱសថបុរាណមេងហេនេះផងដែរចា៎ជួយព្យាបាលជំងឺទូទៅជាពិសេសអ្នកដែលការហើយយូរឆ្នាំអត់មានកូនគាត់អាចពិសាជាមួយនឹងឈុតចំណាំងឈើចា៎ជាមួយនឹងស្រាថ្នាំនេះបានធ្វើឲ្យគាត់មានកូនពិតមែនចា៎ហើយជាស្រាថ្នាំនេះដែរមួយដប30ដុល្លារចា៎ទិញពីរដប60ដុល្លារថែមជូនមួយដូចគ្នាចា៎ចំណាំងឈើនេះមកកញ្ចប់30ដុល្លារទិញពីកញ្ចប់ថែមជូនមួយដូចគ្នាចា៎រាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរមានការទទួលស្គាល់ពីក្រសួងសុខាភិបាលត្រឹមត្រូវចា៎ហើយបើសិនជាបងប្អូនចង់បានរាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរអាចឆាតចូលផេករបស់លោកគ្រូស៊ូសេងហួរផ្ទាល់ឬមួយក៏ខលតាមលេខទូរស័ព្ទដូចជានាងខ្ញុំបានលើនេះចា៎